្រមអត់អូអញចង់ស្លៀកខោមកអូអញមកអញចង់ដាក់អីជ្រក់អីមកមកមកណាស្វាញ់ស្លៀកខោសិនឥឡូវអញស្លៀកខោសិនទៅស្លៀកមកណាមកមកឡាមកអាយអាយ៉ាទេបសោះទេបសោះដាក់ដីវៃតែបសោះដាក់ដីហ្មងមនុស្សលោកឯងអាយ៉ាតែបើតែបសោះមានស្លាប់ហីមានបើជើងពាក់ទៀតណែហើយចែងថាចែងមនុស្សលងចែងនៅវត្តមែនណែនិយាយឲ្យចេះមើលរូបរាងគេផងអត់ជំនាន់ហ្នឹងឯងសម័យគេហូបចុកបបឲ្យសំបីស្បែកជាមកគូគ្មានលុយចេញពាក់ដែរអើហើយសំដីចេញមកក៏អក្រក់មែនអូដល់ថាគាត់វត្តឆែបសងសែគេកាប់ពីភូមិណាមកដល់អូជួយបានអូនវត្តឆែបសារាប្អិនប្រព្រំដៅមកថាសំណាងឯណាហ្នឹងហើយដៅមកដៅសម្រាប់គេកាប់ហ្នឹងបើសំដីឈើអញ្ចឹងអីយ៉ាអេណូមិនទាន់ដល់សក្តិស្នាហ្នឹងចេះរៀនអង់គ្លេសទៀតណូស្អីគេចេះតាមលោកណូបានថាទាន់ចង្ហាន់លោកអត់ជាតិមោទនភាពជាតិ